ពូកែលាក់មែនក្រោយគេនិយាយរឿងនេះស្រាប់តែបែកធ្លាយឪពុកថុលសុភិតិជាមន្ត្រីធំធ្វើការនៅចាក់ក្រោយពីដំណើរការអស់រយៈពេលជាច្រើនខែមកនេះកម្មវិធីលំដាប់ថ្នាក់ពិភពលោកកម្ពុជាបានឈានដល់វគ្គឡាយសូសប្តាទី 6 កាលពីថ្ងៃទី 14 ខែសីហាកន្លងទៅនេះ ហើយនឹងឈានដល់វគ្គពាក់កណ្ដាលផ្តាច់ព្រាត់នៅថ្ងៃទី 26 ខែសីហាខាងមុខនេះឈានដល់សប្តាហ៍ទី 5នេះកម្មវិធីលំដាប់ថ្នាក់ពិភពលោកខាងលើចម្រាញ់បានជើងខ្លាំងចំនួន 6 នាក់ហើយក្នុងចំណោមនោះបេក្ខជនដែលលេចធ្លោជាងគេរួមមានបេក្ខជនលឹមតិចម៉េងអាយុ 25ឆ្នាំ មកពីខេត្តកំពង់ចាមនិងបេក្ខជនថុលសុភិតិអាយុ 25ឆ្នាំមកពីរាជធានីភ្នំពេញចាប់ពីវគ្គឡាយសូមកពួកគេទាំងពីរនេះបានប្រជែងគ្នាដណ្ដើមថប់មួយម្ដងម្នាក់ម្ដងម្នាក់ធ្វើឲ្យអ្នកគាំទ្ររំពឹងខ្ពស់ថាមានតែរូបគេពីអ្នកនេះប៉ុណ្ណោះ ដែលអាចคลายជាម្ចាស់ពៀននៅពេលដល់ខ្លៃខាងមុខនេះតែអ្វីជាការចាប់អារម្មណ៍នោះពួកគេទាំងពីរនាក់ជាមិត្តសម្លាញ់និងមានការចាក់សាក់ពេញខ្លួនដូចគ្នាការចាក់សាក់របស់ពួកគេមិនឃើញមានការរិះគន់ពីអ្នកគ្រប់គ្រងនោះឡើយទោះយ៉ាងណា មានអ្នកមិនគ្រប់គ្រងម្នាក់បានចេញវីដេអូនិយាយមិនល្អចំពោះការចាក់សាក់នេះរហូតធ្វើឲ្យឪពុកគ្រប់បោះបេក្ខជនថុលសុភិតិចេញមុខព្រឹត្តិការណ៍ទៀតផងឪពុកបង្កើតបេក្ខជនថុលសុភិតិជាមន្ត្រីរាជការជាន់ខ្ពស់ម្នាក់មានឈ្មោះថាលោកឧត្តមសេនីយ៍តូមាន បន្ទល់មានតំណែងជានាយករងមន្ត្រីប្រឆាំងបទល្មើសគ្រឿងញៀនអគ្គស្នងការដ្ឋាននគរបាលជាតិនៃក្រសួងមហាផ្ទៃផ្កាយ 2បានបង្ហោះសារបង្ហាញព្រឹត្តិកម្មដូចនេះថាតើបុគ្គលម្នាក់នេះជាអ្នកណាម៉េចបានយកគ្រូបកូនខ្ញុំថុលសុភិតិមកវាយតម្លៃលើរូបគាត់ គ្រាន់តែរឿងចាក់សាក់លើដងខ្លួនហេតុអីអ្នកឯងហ៊ានវាយតម្លៃប្រៀបធៀបកូនខ្ញុំទៅក្មេងញៀនថ្នាំទៅក្មេងហាត់កាវនិងក្មេងគ្មានឪពុកម្ដាយណែនាំប្រដៅហើយដាក់សញ្ញាសួរឲ្យគេឆ្លើយតបតើអ្នកឯងមានបំណងអ្វី បានអ្នកហ៊ានវាយតម្លៃគ្រួសារខ្ញុំនិងកូនខ្ញុំអ្នកស្គាល់ខ្ញុំគ្រួសារខ្ញុំនៅឯណាអ្នកឯងត្រូវតែចេញមុខមកសុំទោសគ្រួសារខ្ញុំជាសាធារណៈព្រោះអ្នកឯងហ៊ានមើលងាយគ្រួសារនិងកូនខ្ញុំថុលសុភិតិសូមបងប្អូនជួយចែករំលែកឲ្យពុកម៉ែបងប្អូនបានដឹង ឲ្យគាត់ចេញមកជួយខ្ញុំចេញមកជួបខ្ញុំចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាឲ្យក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាសូមអរគុណសូមជម្រាបលា